សួស្តីទាំងអស់គ្នាតោះទិញទុរេនញ៉ាំអីអ្នកទុរេនបងស្រីគាត់នាំមកពីខាងស្រែអំបិលចំការបងប្អូនគាត់ណាទុរេនក្នុងស្រុកទេបងប្អូនហើយគាត់មុននឹងបកឲ្យខ្ញុំនេះគាត់ចោះខាងក្រោយនេះឲ្យមើលសិនតែពេញចិត្តអត់បានគាត់បកឲ្យគាត់មិនចាប់បកឲ្យយើងទេណាតែយើងពេញចិត្តថាល្មមយកបានមិនគាត់បកឲ្យយើងនេះឃើញនេះសាច់ល្អមែនទេបងប្អូនទុរេនខ្ញុំទិញហ្នឹងតែ1គីឡូ6ហើយសាច់គ្រប់ខ្លែបតែម្ដងបងប្អូននេះបាន3ខ្លែបហើយមើលគាត់បកខ្លែបទី4ទៀតនេះក៏បាត់របស់គាត់មុតតានេះមុតល្អនេះបកមកឈោតមកតែមួយហ្នឹងបកបានស្រួលមែនទែនបើយកទៅបកតែខ្លួនឯងមិនដឹងជាកាប់មិនទេព្រោះអត់មានបាត់មុតដូចគាត់អញ្ចឹងណាអញ្ចឹងទិញឲ្យគាត់បកឲ្យហ្មងទៅហើយសំបីតាតូចនៅខាងក្នុងហ្នឹងតូចមែនទែនណាតែមានសាច់ដែរអញ្ចឹងមានទុរេនគាត់ចំណេញមែនទែននេះសំបីតាតូចមួយប៉ុណ្ណឹងក៏មានសាច់ដែរអញ្ចឹងគ្រប់ទាំងអស់អញ្ចឹងសាច់សរុបចំក្រោយដែលគាត់បកឲ្យខ្ញុំហ្នឹងណាបាន8ខាំជាងចំណេញមែនទែនសបកតិចហើយចំពោះទុរេននឹងផងដែរ1គីឡូ28,000បងប្អូនតម្លៃសមរម្យមិនថ្លៃពេកមិនទាបពេកអញ្ចឹងនេះខ្ញុំបានយកដល់ផ្ទះហើយអញ្ចឹងបងប្អូនញ៉ាំទាំងអស់គ្នាជាមួយខ្ញុំហី